夜都变得热闹，怎么让你我遇到？成熟大人啊，大事要不好，青春往事全被他忘掉。听他迢迢那一天阴差阳错，把你送我怀抱。成熟大人啊，大事要不好，我怎么一见到他就笑，难以预料。想和你一起天荒地老。哦，我才发现原来你牵动我的思念。你看那路边的眷恋，一点点一点点把世界都蔓延。等着风儿吹，一边看着云儿摇，月亮挂树梢，夜轻轻浪漫的鹊桥。你把一切都变得热闹，怎么偏偏遇到？听着心儿跳，看着你的眼神飘，牵着你的手，也想你的温柔轻抱。要怪牵错红线的月老，还是缘分刚刚好。ជាចំណានទីបំផុតបានរកឯងឃើញហើយប្រយ័ត្នឯងជាមនុស្សល្ងីល្ងើឯងហ៊ានយ៉ាងនេះហ៊ានធ្វើបាបមនុស្សស្រីយ៉ាងម៉េចគេចាប់ឯងបានហើយឯងមិនមិនជាជាចំណានទេអ្នកណាបិជូនឯងមកសម្លាប់យើងយើងមិនចេះនិយាយនឹងអ្នកស្លាប់ទេឯងនេះឯងខ្វាក់មែនអត់យើងគ្រាន់តែខ្វាក់ភ្នែកដោយសារស្នេហាវាហាក់ដូចជាខួរក្បាលឯងកើតអីហើយគិតកោនៅទីនេះគិតកោនៅទីនេះគិតកោនៅទីនេះគេបានទៅណាគេអាចរត់បានដោយរបៀបណាទៅព្រោះគេពិការភ្នែកអ្នកនាងខ្ញុំលើថាមានឃាតករនៅក្នុងរាជវាំងយើងត្រូវបាត់ទ្វារបាត់បង្អួចទាំងអស់នាងឈឺត្រង់ណាទេខ្ញុំមិនដឹងទេហ៊ានណាឯងជិះណាហេតុអីឯងដឹងតាមយើងពីរាជធានីម៉ូស៊ីដល់រាជធានីសុនជេពិតជាតស៊ូណាដូច្នេះព្រះអង្គគឺជាគោលដៅរបស់គេសម្រាប់តាមខ្ញុំមកបាយមិនចង់ស្លាប់ចេញពីផ្លូវយើងមិនក៏ហ៊ាននិយាយថ្លាមធំយ៉ាងនេះចាប់វាទទួលមិនជា
ាតកោចាំមើលទៅតើយើងដោះស្រាយជាមួយអីយ៉ាងណាកុំធ្វើបាបយូនលូចាប់ខ្ញុំហើយទៅភៀកអាគ្នេយ៍កុំធ្វើបាបយូនលូឯងដោះលែងខ្លួនលូទៅយើងនៅទៅជាមួយឯងកុំមកចិត្តគេសាហាវណាស់វានឹងសម្លាប់ខ្ញុំយូនលូបងសិនមីងខ្ញុំលឺថាយិនលោកគេចាប់ធ្វើជាចំណាប់ខ្មាំងហើយរងនឹងមិនតាន់ឃើញណឡើយទេហាក៏បារម្ភឃាតករនឹងមិនធ្វើឲ្យយិនលោកជាចាប់ទេវាជាឃាតករវាអាចធ្វើអ្វីអ្វីបានយិនលោកឆ្លាតណាស់នាងរត់មករកឃាតករបានសេចក្តីថានាងប្រហែលជាស្គាល់ឃាតករនេះច្បាស់ហើយយិនលោកគឺជាប្រនាងតាប្រនាងអាចស្គាល់ឃាតករដោយរបៀបណាសិនមីសិនមីមានការចាប់អារម្មណ៍គឺគ្រប់គ្រាន់ហើយសូមកុំបន្ថែមប្រេងនៅលើភ្លើងទៀតជាងទី2អ្នកជិតរៀបអភិសេកហើយដូច្នេះគេក៏ជាប្អូនស្រីរបស់យើងដែរតើខ្ញុំត្រូវធ្វើទឹកមុខដូចប្រនាងជីមីងដែរទេបង្ហាញពីការថប់អារម្មណ៍និងការចាប់អារម្មណ៍មកលើមុខនោះសិនមីមានន័យថាម៉េចអត្តន័យខ្ញុំគឺសាមញ្ញយើងសូមសួរម្ចាស់ស្ត្រីជីមីងនៅពេលឥឡូវនេះក្នុងពេលតែមួយភ្លាមនេះឆាប់ត្រឡប់ទៅបន្ទប់គេងវិញទៅចាស់បងសឺមីងខ្ញុំម្ចាស់មិនដឹងថាខ្ញុំធ្វើអីខុសនោះទេបានជាធ្វើឲ្យសាន់មីមិនពេញចិត្តជីមីងហឹមត្រឡប់ទៅវិញសិនទៅព្រះអង្គសឺមីងត្រឡប់ទៅវិញឥឡូវនេះសូមរាជអនុញ្ញាតចេញទៅមុននាងសាន់មីគឺមើងងាយព្រះនាងសំបីតែព្រះអង្គលាវមីក៏មើងងាយដែរអូអូគុណសាន់មីនឹងចាំមើលទៅនាងគង់នឹងស្លាប់ក្នុងដៃយើងក្នុងថ្ងៃណាមួយវាជាកំហុសរបស់យើងនាងនិយាយត្រូវយិនលូច្បាស់ជាស្គាល់គេហើយនេះជាកន្លែងតម្កល់វិញ្ញាណខណ្ឌបៃតាខ្ញុំហើយគ្មានអ្នកណាម្នាក់ត្រូវបានអនុញ្ញាតឲ្យនៅខាងក្នុងនេះទេនាងត្រូវរបួសហើយខ្ញុំត្រូវនាំនាងទៅពេទ្យចុះណាកុំទៅខ្ញុំខ្ញុំនឹងចាត់ចែងភ្លាមនៅពេលដែលបញ្ជូននាងទៅដល់ទីនោះទេបើអ្នកខ្លះហាននៅទីនោះខ្ញុំប្រហែលជាមិនឃើញបងទៀតទេទេខ្ញុំនៅនៅក្បែរនាងចំណេញតាន់រ៉ាខ្ញុំរងាអោបខ្ញុំឲ្យណែនមកបងនៅចាំបានទេពេលវេលាដែលយើងជួបគ្នាគ្រាដំបូងនោះប្រកាសណាស់ខ្ញុំនឹងមិនបំភ្លេចឡើយ
ើអ្នកណាអាចជឿបានថាឃាតករល្អបំផុតនៅលើលោកនេះនឹងត្រូវចេញមកម្ដងហើយម្ដងទៀតខ្ញុំមិនដែលនឹកស្មានដល់ទេតាំងពីដំបូងដែលខ្ញុំបានជួបនាងមកខ្ញុំបានខ្លាចទៅជាមនុស្សល្ងង់ឯងល្ងង់ខ្ញុំបានបោកបក់ឲ្យខ្វាក់រួចមកហើយតើបងមិនខ្លាចទេទេដរាបណាខ្ញុំនៅមានជីវិតនាងត្រូវតែបន្តកុហកខ្ញុំនាងគួរតែកុហកខ្ញុំឥឡូវនេះល្អជាងបានបន្តមកខ្ញុំនឹងចាប់ផ្ដើមល្អខ្ញុំស្អប់បងខ្ញុំស្អប់បងខ្លាំងណាស់យិនលូយិនលូឲ្យខ្ញុំចេញទៅខ្ញុំចង់ជួបតានរ៉ាយាលូឲ្យឆ្នាំព្រះនាងជាមុនសិនទេខ្ញុំចង់ឃើញតានរ៉ាព្រះនាងព្រះមហាក្សត្រមិនឲ្យជួបគេទេសូមមកផ្លិចគេទៅសូមព្រះនាងលេបថ្នាំត្រូវឲ្យយាលូបងស្រីបងស្រីសូមបងស្រីជួយខ្ញុំផងទៅបងស្រីត្រូវឲ្យខ្ញុំទៅជួបនឹងតានរ៉ាបងស្រីបានបងស្រីខ្ញុំនឹងនាំឯងទៅទៅជួបព្រះនាងមែនហើយទៅរកបងស្រីច្បងរបស់យើងទៅព្រះនាងយិនលូលេបថ្នាំទៅខ្ញុំស្អប់បងអាពីពីពីគឺជាព្រឹត្តិការណ៍សំខាន់ក្នុងជីវិតសិទ្ធិរបស់នាងយើងនឹងរីកជាអនុញ្ញាតត្រូវតែជាបរិយាល្អបំផុតនៅលើពិភពលោកនេះគេនឹងស្រឡាញ់នាងស្រឡាញ់នាងគោរពនាងថែរក្សានាងនិងបំផ្លាញនាងគេនឹងចាត់ទុកនាងដូចជាកំណប់ខ្ញុំម្ចាស់មិនបាច់រំខានព្រះអង្គខ្ញុំម្ចាស់រកបានឃើញបរិយាក្នុងចិត្តរួចទៅហើយយើងពិតជាមិនដឹងថានាងកំពុងតែធ្វើស្អីទេគឺព្រះអង្គទេដែលមិនដឹងថាព្រះអង្គកំពុងធ្វើអីបងអ្នកណាម្នាក់មកបាយព្រះអង្គពីសានមីតាព្រះអង្គព្រះអង្គគិតចង់ធ្វើអីទៅព្រះអង្គច្បាស់ជាធ្លាប់លើហើយរឿងទាំងអស់នេះព្រះនាងមិនប្រុងប្រយ័ត្នប៉ុន្តែល្ងងហាច់ចាញ់មិនឆោតចាញ់បញ្ឆោតគេម្ដងហើយម្ដងទៀតហើយពួកគេក៏ធ្លាក់ក្នុងអនុស្នេហ៍នៅទីបញ្ចប់យើងមិនចាប់អារម្មណ៍រឿងបែបនេះទេព្រះអង្គពិតជាមិនគិតមានទេព្រះនាងដែលស្លុតត្រង់កម្រោះចេញទៅក្រៅអាចបោកបញ្ឆោតឃាតករដល់ខលខើម្នាក់ដែលដើរលេងក្នុងពិភពគុណច្រើនដងមកហើយ
ែលជានៅពីក្រោយក្នុងរឿងនេះមានរឿងមួយទៀតដែលឃាតករបានសម្លឹងមើលមកព្រះនាងគ្រប់ពេលគេបានលងស្រឡាញ់ព្រះនាងយ៉ាងខ្លាំងគេក៏មានឱកាសជាច្រើនដើម្បីសម្លាប់ព្រះនាងដែរកុំតើកុំតើអីខ្ញុំខ្លាចណាស់កុំអើយប៉ុន្តែគេមិនបានធ្វើបានខ្ញុំនឹងទៅយកថ្នាំឯនាងសុបិតែនាងធ្វើឲ្យគេងឹតភ្នែកក៏ដែរភ្នែករបស់ខ្ញុំភ្នែករបស់ខ្ញុំប៉ុន្តែគេនៅក្បែរព្រះនាងនៅលើលោកនេះមានភាពល្ងង់ខ្លៅជាច្រើនតាមពិតទៅវាគ្រាន់តែជាបញ្ហាបំណងប៉ុណ្ណោះតាន់រាំងមកទីនេះដើម្បីធ្វើឃាតយើងតែយើងអាចឲ្យបងស្រីទៅទីស្រែរបស់យើងទៅជាមួយវាមិននឹងបានទៅហ៎ព្រះនាងសិនយេតាំងខ្លួនជាឃាតករយុនលោស្រឡាញ់តាន់រាំងវាមិនសំខាន់ទេឬក៏តាន់រាំងស្រឡាញ់យុនលោនោះគឺវាមិនសំខាន់ទេតើឃាតករវាសំខាន់ឬក៏ជីវិតមនុស្សវាសំខាន់លោកត្រូវតែជួយដោះស្រាយគេទាំងពីរផងទេចាំធ្វើអ្វីដែលសំខាន់បំផុតគឺពួកគេពីរនាក់បានស្រឡាញ់គ្នាមែនទេបើថ្ងៃណាមួយព្រះអង្គរកឃើញខ្ញុំមិនមែនជាគុណសានម៉ីប៉ុន្តែខ្ញុំជាអ្នកផ្សេងម្នាក់ទៀតខ្ញុំគឺយេចៅណានដែលព្រះអង្គស្អប់បំផុតនោះតើព្រះអង្គស្អប់ប្រតិខ្ញុំទេប្រហែលខ្ញុំម្ចាស់ដឹងពីចម្លើយរួចទៅហើយដឹងច្បាស់ណាដឹងច្បាស់ជាងអ្វីអ្វីទាំងអសនាងតាហើយឯនោះជាការល្អឥឡូវគ្មានអ្នកណាម្នាក់អាចប្រកួតប្រជែងជាមួយនឹងព្រះនាងទៀតទេយើងមិនឲ្យនាងចាក់ចេញទៅដោយស្រួលស្រួលទេជួយដំណឹងដល់អ្នកសើបការធានមូលយើងឲ្យគេតាមនាងយើងចង់ឲ្យនាងស្លាប់ព្រះអង្គព្រះនាងមិនចង់សោយឋានៈរបស់នាងទេព្រះអង្គមានដំណឹងអាក្រក់សានមីទៅហើយ
ណែហេឈប់សិនប្រយ័ន្តតិចអេពួកអាចចង្រៃស្នេហារបស់ឯងជ្រើសដោយសមត្ថធម្មតាទេតែពួកឯងប្រចាំងនឹងខ្ញុំតើពេលណាត្រឡប់ខែក្រោយទៅដូចពាក្យចាស់ពោលថាកំជឿសម្ដីផ្អែមល្ហែមរបស់បរោះប្រាប់ខ្ញុំមកវាមិនងាយស្រួលទេសម្រាប់មនុស្សនៅក្នុងលោកនេះដែលស្រឡាញ់គ្នាមែនទេដូច្នេះហើយហេតុអីបានជាពួកគេមិនអាចយកឈ្នះលើការលំបាកទាំងអស់នេះបានហើយបាត់មាត់ទៅនេះរំខានដល់ហើយបងប្រុសតែយើងរកមនុស្សខុសហើយមែនទេកុំខ្វល់ឲ្យសម្រាប់នឹងទៅហើយបានជាអូនចាក់ចេញវាជាសិទ្ធិរបស់ខ្ញុំទេខ្ញុំត្រូវចាក់ចេញបើសិនជាខ្ញុំចង់មានឆន្ទៈខ្លួនឯងអីមែនពេលដែលបរិះធ្វើខុសយើងជាស្ត្រីបងនិយាយថាត្រូវមានឆន្ទៈអីតើអូនចង់បានអីពីបងទៅចាំពេលបងស្វែងយល់ថាអ្នកណាដែលបងត្រូវស្រឡាញ់ហើយចាំត្រឡប់មករកអូនវិញទៅមិនចាំបែរបងដល់ស្រ័យទេគឺអូនដែលបងស្រឡាញ់គ្រប់ពេលវេលាមិនថាអូនជាសានមីឬឆ្មាឬក៏ឆ្កែក៏ដោយឬសំបីយាយយូណានក៏បងនឹងស្រឡាញ់អូនជានិច្ចគ្មានណាម្នាក់អាចធ្វើអាស្រ័យទៅរបស់បងជាចាប់ទេតើអ្នកណាអនុញ្ញាតឲ្យនាងប្រមូលអ្នកស៊ើបការមកក្នុងរាជធានីដើម្បីដោះស្រាយជាមួយសានមីខ្ញុំអាចធ្វើអ្វីដែលខ្ញុំចង់ធ្វើតើមានបញ្ហាអ្វីដែរទេស្រីល្ងងលីសុនមីងនិងសានមីឆ្លាតណាស់បើគេស្គាល់អត្តសញ្ញាណស៊ើបអង្កេតក្នុងរាជធានីច្បាស់ផែនការរបស់យើងនឹងត្រូវបានលាតត្រដាងហើយចាប់តាំងពីលីសុនមីងបានកំណត់ថ្ងៃរៀបការនៅចុងខែនេះមកត្រូវរងចាំពិធីមង្គលការកុំបង្កបញ្ហាទៀតអីហើយត្រូវចាំផងគាត់ធ្វើបាបសានមីទៀតយីងជីតើលោកស្រឡាញ់ស្រីម្នាក់នោះមែនទេគិតតែពីខ្លួនឯងទៅព្រោះថានាងទទួលបានអ្វីដែលវាកំពុងតែតាមរកនាងដូច្នេះនាងគឺជាមហេសីនៃព្រះអម្ចាស់ម៉ូស៊ីកុំឆ្ងល់អីនាងគួរស្រឡាញ់ណាឥឡូវនេះខ្ញុំគ្រាន់តែជាមនុស្សស្រីម្នាក់ដែលត្រូវគេបដិសេធខ្ញុំគឺជាអ្នកចាញ់មិនសមសោះតើនាងមិនបានលើកទេថាការចាក់ចែងពីអាពីពិពីមិនសบายចិត្តគឺជាជោគជ័យមួយរស់នៅក្នុងអាពីពិពីដែលមិនសบายចិត្តគឺជាការបរាជ័យបំផុតណាហើយខ្ញុំគិតថានាងគួរតែសบายចិត្តដែលរួចផុតពីទុកព្រួយរបស់នាង
អេអេអេណែណាខ្ញុំជាមេបញ្ជាការដែលត្រូវតែងតាំងដាក់ដឹកនាំចាស់ជាវិធីរបស់នេះក្នុងការនិយាយទៅការដឹកតកាលវាយគាត់ទៅតានាងដឹងថានាងកំពុងតែធ្វើស្អីទេអ្នកវាយឲ្យខ្លាំងឡើងវាយទៅត្រូវឲ្យវាយទៀតវាយទៅវាយខ្លាំងវាយខ្លាំងវាយខ្លាំងនេះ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 វាយខ្លាំងបែបហ្នឹងទៅវាយទៅវាយទៅមើលចុះមើលចុះនេះវាយបែបនេះវាយបែបនេះណាស់ត្រូវឲ្យដាក់ទៅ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 ត្រូវឲ្យដាក់ទៅដាក់ទៅអើនេះនេះវាយទៅសេចក្ដីខ្ញុំបានកត់ពីរួចហើយវាយទៅបន្តពីរៀបការអូនស្រីរួចហើយវាយទៅវាយទៅខ្ញុំនឹងត្រឡប់ទៅមកស៊ីវិញដើម្បីចាប់ដើមជីវិតថ្មីរបស់ខ្ញុំបើចាក់ចេញពីទីនេះខ្ញុំមិនលឹកថ្នាំអ្វីទេបើមិនឆាប់ជាសះស្បើយទេមិនក៏មានកម្លាំងកុហកខ្ញុំធានរ៉ាងបងធានប្រនាងឥឡូវអាចលឹកថ្នាំបានទេចាប់បងទី2ចាប់បងទី3មានបញ្ហាអីសានម៉ៃប្អូននឹងរៀបការជាមួយនឹងលីសុនមីងតើជាវិធានការបញ្ឈប់ការវាស់វែងតើប្អូនពិតជាស្រឡាញ់គាត់មែនទេសានម៉ៃកុំភ្លេចថាលីសុនមីងគឺជាសត្រូវរបស់យើងតើកូនពិតជាធ្លាក់ក្នុងអលូនស្នេហ៍របស់គេមែនតើមែនដែរទេហ៎ត្រូវតាដាចេញឲ្យឆ្ងាយដូច្នេះហើយតាប្អូនធ្លាប់គិតពីយើងដែរទេអំពីតសញ្ញារបស់ខ្ញុំម្ចាស់ការពិតទៅខ្ញុំម្ចាស់មិនបានផ្លិចវាទេខ្ញុំម្ចាស់ខ្លាចតែម្ចាស់បងមិនដឹងថាខ្ញុំជាអ្នកណាហឹមសានមីបានន័យថាម៉េចហ្នឹងខ្ញុំម្ចាស់មិនមែនកូនសានមីទេម្ចាស់បងក៏មិនមែនជាគ្រួសាររបស់ខ្ញុំដែរលោកជាអ្នកណាដែរទេហឹមហេតុអីបានជានាំគ្នាមកបោកបញ្ឆោតខ្ញុំខ្ញុំអ្នកហ្វេលីហឹមនាងមិនអាយរស់នៅបានទេបើនេះនឹងជាការពិតយើងនឹងស្លាប់ណាហ្វេលីដាក់កំបិតចុះភ្លាមទៅកុំដាក់ដាវជិតកូននេះឲ្យសោះណាតើបងនឹងការពារនាងដល់ពេលនេះទៀតទេយើងកំពុងតកាពីឯងណាថាម៉េចខ្ញុំណែតើពួកឯងជាអ្នកណាតើហេតុអីបានជាពួកឯងចង់សម្លាប់លីសិនមីងជួយភ្លាមខ្ញុំអាចប្រាប់នាងបានប៉ុន្តែនាងត្រូវរក្សាការសម្ងាត់ណាគេមិនមែនជាមនុស្សម្នាក់ដែលត្រូវស្លាប់នោះទេគ្រួសារគេក៏ត្រូវស្លាប់ដែរយើង3នាក់គឺអតីតកងទ័ពនៃរាជធានីម៉ូស៊ីកាលពី5ឆ្នាំមុនយើងបានជួបទៅរាជធានីសុនយេជាអ្នកស៊ើបការយើងបានចូលក្នុងវាំងដើម្បីតាមដានចលនារបស់លីស៊ីមីងតាមពិតទៅ
យើងត្រូវបានបង្ខំធ្វើជាអ្នកស៊ើបការកូនស្រីរបស់ខ្ញុំនិងម្ដាយរបស់ហ្វេងលីទាំងពីរនាក់នៅក្នុងរាជធានីម៉ូស៊ីបើយើងមិនគោរពបញ្ជារបស់មេតបជិនហ្វូទេពួកគេនឹងសម្លាប់សាច់ញាតិរបស់យើងហើយជិនហ្វូបានសន្យាជាមួយខ្ញុំនៅដីមានជីវជាតិហើយនៅផ្ទះពេលដែលខ្ញុំត្រឡប់ទៅរាជធានីម៉ូស៊ីវិញខ្ញុំអាចរស់នៅក្នុងជីវិតដ៏ល្អមួយការធ្វើឃាតលីសុនមិញគឺមិនដំណើរការទេអឺរឿងនេះប៉ុន្តែខ្ញុំមានសាច់ញាតិម្នាក់តើអ្នកណាអាចរក្សាទំនាក់ទំនងចិត្តស្និទ្ធជាមួយនឹងព្រះអង្គយេស៊ូវណាស់នៅរាជធានីមូស៊ីបានខ្ញុំអាចសរសេរសម្បត្តិមួយដើម្បីសុំឲ្យមេតបជីនហ្វូអនុញ្ញាតពិតមែនហ៎មែនហ៎មែនខ្ញុំឯងឃើញទេសម័យមិនជាមនុស្សធម្មតាទេក្នុងករណីនោះតើយើងប្រាប់គ្រប់យ៉ាងអស់ហើយអញ្ចឹងនាងប្រាប់ពួកយើងមកតើនាងជាអ្នកណាមែនហើយប្រាប់មកប្រាប់ពួកយើងមកត្រូវហើយប្រាប់មកខ្ញុំហ៎ហ៎គុនសាន់មីអឺអើយការដោះលែងឯងមិនមានន័យថាខ្ញុំយល់ស្របនឹងសេចក្តីស្រឡាញ់របស់នាងចំពោះយិនលូទេខ្ញុំគ្រាន់តែមិនចង់ឃើញយិនលូសោកសៅនឹងតូចចិត្តនាងសប្បាយចិត្តជាមួយនឹងឯងមួយរយៈពេលហើយពេលដែលនាងធុញនឹងឯងអញ្ចឹងនាងត្រូវតែចាក់ចេញលូស្រឡាញ់នាងខ្លាំងណាស់គឺលើសពីឯងយ៉ាងណាក៏ដោយខ្ញុំត្រូវតែដឹងគុណលោកដែលអនុញ្ញាតឲ្យខ្ញុំឃើញយន់លូអរគុណខ្ញុំហើយហេតុអីក៏ឯងមិនប្រាប់ខ្ញុំតើអ្នកណាឲ្យឯងធ្វើឃាតខ្ញុំសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត藏起偷偷想你